បាទប្រិមិត្តទូរទស្សន៍អាដាមក៏បានបន្តនឹងការផ្ដល់អំណោយគឺដូចជាថវិកាបន្ថែមទៀតទៅដល់ទូងោធីតាសែនជ័យសេរីឧត្តមបាទមកពីវត្តលួងរកាខ្នុលបាទឃុំរកាខ្នុលបាទស្រុកគួយឆ្មាខេត្តត្បូងឃ្មុំបាទឥឡូវនេះអាដាមក៏ដូចជាក្រុមការងារបាទនឹងក្រុមគូសាររបស់លោកក៏នៅតែបន្តនឹងការយកអំណោយជូនទៅដល់ក្រុមកីឡាករបាទអ៊ំទូផងដែរបាទមកទៀតទៅលោកគ្រូលោកតាមួយតាអត់ទេម៉ាយទៅដល់ហ្នឹងរ៉ាំនេះ7 8ចឹងបាទ8បាទហាប្រិមទូនីជនសូមជម្រាបដែរចំនួន8ទូកតែម្ដងបាទឥឡូវនេះលោកបានផ្ដល់ជូនរហូតដល់ទៅ7ទូកហើយបាទសល់មួយទូកទៀតគឺ8ទូកហើយបាទឥឡូវនេះអាយដមមកខាងទូកងោវត្តអំពើវ័នបាទខាងស្វាយដំណាក់បាទស្វាយអំណាក់បាទឥឡូវនេះឲ្យឌុកអាយដមមកជួយទៅខាងក្នុងបងប្អូនបងប្អូនទាំងនេះនៅក្រៅនឹងមកក្រៅនឹងចាំប្រកែកនេះវិញសុំជួយក្នុងបាទសូមជម្រាបដែរថានេះគឺជាទូកទី8ហើយដែលអាដាមបានយកអំណោយបាទគឺបញ្ចប់ទូកទី8នេះបាទប្រិមិត្តណាបាទយ៉ាងអូនៅនេះហើយបាទគឺទូកងវត្តអំពើវ័នបាទស្វាយដល់ណាយឹមទៅហើយអីអូនអូនអូនអាចចូលបានចាំចាំបានចាំមកគាត់ទេមកជុំគ្នាមកអីណាខាងណាឯងនិយាយពេលណៃអញទៅទៅឡើងទូទៅក្នុងសម្បត្តិបានលោកបាទចូលទីណានៅកាយរបស់បងប្អូនទីគោលភាពនឹងវិស័យទីប្រតិទូនិជនគឺជាទូទី7ហើយបាទគឺទូនៅវត្តអង្គរវត្តបាទស្វាយដំណាក់ហើយលោកដែលយើងបានបញ្ជាក់អញ្ចឹងថាក្នុងមួយទូទទួលបាននៅថវិកាថាសមរៀលអតិសុទ្ធចំនួន2កេសបានក្រមាចំនួន2កេសបាទហើយតែណាគោលតែ6ប្រចាំខែចាំទៀតមកយើងមកចាំទៀតសពជួយជួយលោកទៀតអត់ទៅទៅបាត់អាដងគាត់ចែកអូនចាយទៅបាញ់ដាច់ទៅបាញ់ដាច់បានកសាងប្រមាណឆ្នាំបើហើយទូកនេះតាំងពីឆ្នាំ2003ណាអូតាំង2003មកតាំង2003ណាហ្នឹងទូកថ្មីហើយចុះពីមុនមកវត្តនោះគឺធ្លាប់មានការពីដើមមកណាធ្លាប់មានធ្វើទូកដើម្បីចូលរួមអប់ចឹងដែរអត់ទៅអត់មានបងតាំងពីកាលថាទូកចំនួនទូកកាលឆ្នាំ2003ដល់មករហូតដល់ឆ្នាំ2019ណាហើយវត្តនោះមានទូកប្រមាណគ្រឿងទូកប្រហែល3គ្រឿងទូកប្រហែល3គ្រឿងឈ្មោះដូចគ្នាឬក៏ឈ្មោះផ្សេងគ្នាឈ្មោះដូចគ្នាទាំងអស់3គ្រឿងហើយចូលដល់ដាក់អុំធ្វើមិនដឹងទូក3គ្រឿងមកប៉ុន្តែបើថាទូកណាមានលឿនយូរយូរយកមកអញ្ចឹង3គ្រឿងនោះគឺសម្រាប់ត្រៀមទេហើយនៅទីតាំងជាក់ស្ដែងនៅខាងនោះគឺមុននឹងមកប្រឡងនោះគឺថា
សាមទៅខ្ញុំមកកាត់ទៅបាញ់ខ្ញុំមកកាត់ទៅយើងយកយើងយកណាអូយើងចុះហើយតាំងពី2013មកដល់ពេលនេះគឺអស់កំណត់តាមទៅជា6ឆ្នាំហើយបងតែដើរបានឆ្នះទៅជ័យលំពីបានទទួលជានេះលេខ1ហ្នឹងបានមួយឆ្នាំដែរច្រើនឆ្នាំដែរអូបើយើងខ្លាំងដែរយើងឈ្មោះអីឈ្មោះទូកទូកបច្ចៈបន្ថែមទៀតលោកទូកងោវត្តអង្គរវត្តរចនាមានជ័យបានអង្គរវត្តសីតារចនាមានជ័យបងប្អូនជឿទេសកម្មនេះទទួលលេខ1ច្រើនឆ្នាំដែរបាទហើយជាលេខ2ធ្លាប់បានទទួលបាទបានទទួលដែរលេខ3លេខ3លេខ3ក៏ទទួលដែរលេខ3ក៏ចាស់គេក៏ធ្លាប់ចាញ់ដែរគ្រប់រសជាតិដែរលេខ1លេខ2លេខ3នឹងធ្លាក់ទៅថាធ្លាប់ទទួលគ្រប់រសជាតិទាំងអស់ទៅហើយនេះគឺជាការបញ្ជាក់របស់ប្រជាជនប្រជាតកាលោកណាណាតែបានដឹកនាំក្រុមទូកងបាទអបអរសាទរពិធីបរិយាទីពុទ្ធអង្គទូកដែលទីពុទ្ធប្រខែអបមុខតាមប្របីនេះពុទ្ធសាសនាប្របីនេះខ្មែរយើងបាទប្របីនេះនៃប្រជាជនអាចកម្ពុជាយើងដែលមានតាំងពីដូនតាយូរលង់ណាស់មកហើយអញ្ចឹងសូមអញ្ជើញបន្តទៅទៀតហើយអេដាមតែបញ្ចប់ពីខាងនេះឥឡូវឃើញថាបើរូងណាបាទបើរូងអ្នកដើរតាមនោះខ្មៅមុខដើរបណ្ដាហើយបាទខ្ញុំអត់មានម៉ាក់ទេគឺខ្មៅមុខដើរបណ្ដាហើយពួកខ្ញុំស្អាតតែពិតមិនទៅខ្មៅយ៉ាងវិញឥឡូវនេះគឺថាវាចែកកន្លែងពីបញ្ចប់បើរូងស្អាតដល់ពីបំងទៅណាទៀតបាទតែដាច់ដួងផងមកកន្លែងសម្ដេចដួងផងវត្តព្រៃប្រាំងបាទទៅដល់វត្តម្ដងអីអូនៅគៀននេះដែរទេអញ្ចឹងបងប្អូននេះចិត្តនេះបើខាងចិត្តនេះនៅតែមានថាវិការកញ្ចក់ថាវិការទៅចិត្តនេះអេតែឡងក៏មែនតែមានលុយមានកាក់ទេនិយាយឲ្យប្រាំទៅគឺថតមានលុយមានកាក់ទេលុយកាក់ដែរមានតិចតួចពីសប្បុរសជនឬមួយក៏សមាជិកសមាជិកាគឺថាសម្រាប់ធ្វើការដើម្បីជាតិបាទធ្វើការដើម្បីជាតិហើយគប់បឋមទូកោចូលរួមដល់បុណ្យជាតិមិនអត់ទៅទៀតទេបងណានៅខាងណានោះវាអត់ដើរទេបាទគឺថាមានប្រមាណជួយមិនដឹងយ៉ាអារម្មណ៍បាទបាទបាទអារម្មណ៍មានប្រសាសន៍បន្តិចមើលអំពីចំហបាទដាក់ AK ចំនេះមកមេចូលរូបខ្ញុំរួចមកសូមអរគុណអាចារ្យសំខ្ញុំប្រកាសថាខ្ញុំបាត់ខ្ញុំនិយាយបាទមកវិក្រូមកនេះសូមអរគុណរីករាយដែលបានឃើញប្រជាពលរដ្ឋនិងទូកងោជាង300ទូកឆ្នាំនេះគឺអត់មានការខំខ្វល់រឹតតែខ្លាំងទៅពីមួយឆ្នាំទៅមួយឆ្នាំគឺរាជរដ្ឋាភិបាលតែងតែយកចិត្តទុកដាក់នៅវប្បធម៌7នេះទំនៀមទម្លាប់ដ៏ឧត្តមរបស់ប្រជាជាតិកម្ពុជាហើយជាពិសេសប្រជាពលរដ្ឋនៅក្នុងប្រទេសនេះគឺលោកមានទឹកចិត្តសប្បាយរីករាយបំផុតនៅពេលពិធីអុំទូកម្ដងម្ដងគឺអញ្ចឹងអត់មានអ្នកសត្រូវណាដែលមកបំផ្លាញនៅក្នុងពិធីអុំទូកអំបុកសំពះប្រខែរបស់ប្រជាជាតិកម្ពុជាទេអញ្ចឹងក្នុងថ្ងៃនេះដែរខ្ញុំប្រកាសថាខ្ញុំមកចែកអំណោយទូកចំនួន8បាទហើយសូមបុណ្យកុសលផលបុណ្យនេះជូនទៅដល់បុព្វបុរសជាតិយើងគឺដូនតាមហានគរបាទសូមមកទទួលទាំងអស់គ្នាហើយប្រជាបរតយើងទាំងអស់គ្នានៅក្នុងរាជាណាចក្រកម្ពុជាសូមឲ្យមានសុខភាពល្អជាពិសេសក្រុមទូកងោនៅក្នុងរាជាណាចក្រកម្ពុជាដែលបានអញ្ជើញចូលរួមនៅក្នុងពិធីបុណ្យជាតិឆ្នាំនេះសូមឲ្យមានសុខភាពល្អនិងជ័យជំនះទាំងអស់គ្នាបាទសូមអរគុណចា៎បាទជួយពីបនអុកទូកនិងប្រព្រឹត្តទៅចាប់វិថៃនឹងហើយម៉ោង2រសៀលសូមអញ្ជើញបងប្អូនអ្នកជិតអ្នកឆ្ងាយខេត្តក្រុងនានាគឺថាអញ្ជើញចូលរួមទាំងអស់គ្នាដើម្បីទស្សនាបាទបើមិនអញ្ជើញទស្សនាតាមទី
ពីកបាំងបាទមានតូតូកមានតាំងពីបាយ័នមានតាំងពីអប្សរាមានតាំងពីបណ្ដាញទូរទស្សន៍ជាច្រើនទៀតដែលផ្សព្វផ្សាយហើយការផ្សព្វផ្សាយតាមអនឡាញក៏មានច្រើនផងដែរដូច្នេះចូលរួមទស្សនាទាំងអស់គ្នាប្រពៃណីនៃពិធីបុណ្យអុំទូកនេះគឺថាដោយសារតែដូនតាយើងពុកពែបរោះយើងតាំងពីសម័យមហានគរមកដែលក្នុងសម័យនោះគឺថាសម្បូរទឹករបស់យើងមិនសូវមានដីគោកប្រហែលទេដល់អញ្ចឹងទៅគឺធ្វើសង្គ្រាមជាមួយចាមជ្វាជាមួយសៀមឯកដើមគឺយើងប្រើប្រាស់ទូកនឹងឯងបាទដើម្បីប្រយុទ្ធតតាំងជាមួយនឹងសត្រូវដែលចង់បានទឹកដីកម្ពុជាយើងអញ្ចឹងយើងបានទទួលជ័យជំនះហើយបានកសាងមហានគរដ៏មហាអស្ចារ្យរុងរឿងនៅក្នុងសម័យនៅក្នុងសម័យអង្គរណាអញ្ចឹងហើយបានជាការប្រារព្ធពិធីបុណ្យអុំទូកនេះគឺដឹកដាមស្លាកស្នាមជាប់រាប់ជាង1000ឆ្នាំមកហើយមិនតិចទេយូរហើយណាបាទគឺថាយើងធ្វើមកគឺធ្វើអញ្ចឹងហើយបើសិនអ្នកណាដែលមិនពេញចិត្តគឺថាមិនបាច់ខ្វល់ទេយើងខ្វល់ទៅរឿងអ្នកពេញចិត្តដែលគាត់ចូលរួមទាំងអស់គ្នាដើម្បីការពារសុខសន្តិភាពការពារស្ថិរភាពនិងការអភិវឌ្ឍរបស់ជាតិប៉ុណ្ណឹងទៅគឺបានហើយបាទព្រោះអ្នកដែលពេញចិត្តគឺមនុស្សអភ័ព្វទេអភ័ព្វមិនមិនអភ័ព្វថាគេដើរលេងសប្បាយហឺហាសុខបែបសប្បាយខ្លួនឯងប្រោះប្រាសនារីខ្លះជាប់ពុកខ្លះរត់ចោលស្រុកហើយខ្លះចង់ចូលដែរចង់ណាស់ចង់សរឈាមប៉ុន្តែចូលវាមិនកើតចូលមិនកើតដោយសារកំហុសទោះខ្លួនឯងណាអានឹងគឺចង់និយាយចឹងហើយក៏បាច់ភ័យអំពីសន្តិសុខសុវត្ថិភាពនៅតាមដងផ្លូវនានារីករដ្ឋាភិបាលគឺថាធានាបាន 100% សុខសន្តិភាពជូនដល់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាតាមរយៈអ្វីគឺថាមានការត្រួតពិនិត្យបាទគ្រប់បែបយ៉ាងទាំងអស់មិនឲ្យសត្រូវណាអីចង់បំបំបានទេមិនចេះធ្វើអ្វីតាមក្បាលចិត្តទេនៅក្នុងពិធីបុណ្យអុំទូកក្នុងរាជធានីភ្នំពេញនៅតាមបណ្ដាខេត្តគឺថាមានការប្រុងប្រយ័ត្នខ្ពស់អំពីសន្តិសុខសុវត្ថិភាពដូច្នេះការចូលរួមអុំទូកនៅប្រទេសឆ្នាំនេះគឺធានាបាននៅសុខសន្តិភាពស្ថិរភាពគឺថាសុខសบายទាំងអស់គ្នាគឺខ្មែរយើងសុខទាំងអស់គ្នាអបអរសាទរបាទផ្ទះដៃមួយបាទជួយគ្នាបាទជួយនំនាងសមត្ថកិច្ចផងនំនាងទូកសុកខូចឆាដែលចូលរួមបណ្ណាំងច្រើនផងអញ្ចឹងបងក៏រួមដំណើរមកអមដោយសុខសวัสดิភាពជូនប្រតិជាតិជូនកម្មវិធីបរិយាបំនេះផងដែរអញ្ចឹងសូមបងមានប្រសាសន៍ដាក់ចែកវិទ្យុប្រវត្តិកុំឲ្យមានការភ័យខ្លាចហើយជឿមកចូលរួមទស្សនាដោយតាមសុបាយបាទ Hello សូមជម្រាបដល់កីឡាករទូកអមប្រវត្តិទាំងអស់ណាលោកចុងភៅបានផ្ដល់ព័ត៌មានថាអញ្ជើញទាំងអស់គ្នាទៅពិសាបាយលោកចុងភៅមានសុវត្ថិភាពបងគាត់បានអញ្ជើញណាកីឡាករអ្នកដែលបានចូលរួមនៅក្នុងអមប្រវត្តិកម្ពុជាទាំងអស់គ្នាទៅពិសាបាយណាអ្នកខាងបាទប្រិយមិត្តជនជីវីមិត្រីកំពុងទស្សនាដល់ការតាមដានបាទពីទូកគោមួយទៅទូកគោមួយបាទដោយយើងបានបញ្ជាក់ឈ្មោះប្រាប់ពីមុនមកអញ្ចឹងបាទចំនួន7ទូកហើយដែលអាដាមនួនសខាវីបាទគឺជាសមាជិកអាដាមក្រុមប្រឹក្សាពីគ្រូនឹងផ្ដល់យោបល់បាទលោកក៏បានចុះចែកអំណោយបាទជាមួយនឹងក្រុមការងាររបស់លោកបាទជូនទៅដល់កីឡាករទូកងោចំនួន7ទូកហើយបាទក្នុងមួយទូកទទួលបាននៅទឹកសុទ្ធចំនួន20កេសបាទរីឯខារ៉ាបាវចំនួន2កេសនិងលុយចំនួន500,000 រៀលបាទ